បើកភ្នែកមកដល់គិរីរម្យមើមម៉ោង6ដល់គិរីរម្យ អឺទេសភាពពេលព្រឹកព្រលឹមសកម្មភាពនាំភ្ញៀវដើរលេងព្រឹកឡើងទៅគិរីរម្យថ្ងៃទី1នេះបើកភ្នែកឡើងអត់ទាន់មានមនុស្សមកដល់ទេយើងមកដល់បាត់ទៅហើយម៉ោង6ព្រឹកមកដល់គិរីរម្យលើកទី1ឯងចេញពីភ្នំពេញម៉ោង4ជាងមើលសកម្មភាពពួកគាត់ដឹងថាសប្បាយប៉ុណ្ណាដែរយើងមកដល់យើងថតរូបលេងទុកជាអនុស្សាវរីយ៍ទៅដោយសារយើងមកពីព្រឹកវាអត់ទាន់មានភ្ញៀវដែលមានគាត់មកលេងណាម៉ោង9 10ហ្នឹងគាត់ភ្ញៀវគាត់មកលេងហើយយើងមើលទេសភាពពេលព្រឹកហ្នឹងស្អាតមែនតើនៅលើភ្នំគិរីរម្យមើលទៅស្អាតមែនតើហើយនេះជាផ្ទះឡានរបស់ព្រះប៊ុនធំរីសតផ្ទះគេស្អាតពេលព្រឹកព្រលឹមឡើងនៅលើរីសតហើយនៅកន្លែងរំហើយនេះមានផ្ទះជាឡានជាបឹងកាឡូមានអីគ្រប់សពហើយនៅខាងក្នុងផ្ទះឡាននេះមកគូនេះមកនៅបម៉ោគ្រួសារគេងអេហ្មងនៅនេះព្រោះវាតលាយទីធ្លាមានកន្លែងហូបអីហើយចាំមើលទៅក្នុងឡានក្នុងឡានស្អាតបាច់មើលឲ្យមើលនេះក្នុងឡានគេមានសាឡុងមានគ្រែសម្រាប់ដេកមួយហើយនឹងបន្ទប់ទឹកមួយស្អាតហើយបន្ទាប់មកយើងក៏ចេញមកក្រៅដើម្បីថតរូបជាអនុស្សាវរីយ៍មុននឹងចេញទៅកំពង់សោមតាថតខ្លះអីខ្លះចឹងទៅមើលទេសភាពពេលព្រឹកឡើងស្អាតមែនតើនៅទីនេះហើយយើងក៏ទៅមកកន្លែងទៀតលំហែរីសតកន្លែងហ្នឹងក៏ស្អាតដែរនៅគៀកគៀកគ្នាជាមួយនឹងកន្លែងមិញមើលទេសភាពហើយមកកន្លែងនេះវិញមានកន្លែងសម្រាប់ឲ្យយើងអាំងភ្លើងអាំងសាច់និយាយទៅមានកន្លែងសាច់អាំងមានអីមកចប់នៅទីនេះមិនបាច់បារម្ភរឿងខ្វះអីហូបទេមើលមាន playground មានអីសម្រាប់ឲ្យកូនកូនលេងអញ្ចឹងណាម៉ាក់ប៉ាអីអង្គុយជាជាអញ្ចឹងទៅកូនលេង playground នេះទៅមិនថែមទាំងមាន playground នៅនេះដូចជាមានអាងហែលទឹកទៀតសម្រាប់ឲ្យយើងងូតលេងអាងហែលទឹកនេះដោយសារព្រឹកឡើងវាអាប់ពេកទេឲ្យមើលទេសភាពទៅដល់បាតស្អាតមែនតើមើលទៅអាប់ស្អាតពេលព្រឹកឡើងទេសភាពកប់សេរីមកហើយបន្ទាប់មកយើងក៏ចេញដំណើរចេញពីរីសតហ្នឹងវិញហើយបន្តបាយព្រឹកបាយព្រឹកនេះគឺកន្លែងនេះអេមដែរកញ្ចុះនេះ10000រៀលទេមានទឹកមានអីឲ្យយើងលាងដៃមានទឹកហូរធ្លាក់ពីលើអញ្ចឹងទៅហើយបន្ទាប់មកយើងក៏ចេញដំណើរពីនឹងមកយើងមកដល់យាយម៉ៅឡើងលបឿនលឿនមកជិះមកផ្លែតយើងក៏ទៅដល់ខេត្តព្រះសីហនុឥឡូវមានលបឿនលឿនឥឡូវស្រួលទេជិះតាមមួយផ្លែតនេះយើងទៅដល់ខេត្តព្រះសីហនុហើយជិះតាមបន្តិចយើងបងលុយបងអីហើយអញ្ចឹងទៅយើងប្រើ ETC យើងស្រួលក្នុងការចេញចូលនៅក្នុងផ្លូវ ដល់បឆោហើយ អូយខ្យល់ហើយមានណាគេតោហងតោមករតនា លើកូនឯងតោ អត់នេះបថោងនេះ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 តោងមកនេះថោងតោងស្បៃនេះ អូគុំពងសោមឆោមស្នេហ៍ខ្ញុំអើយសាយនរងកាយគេងកាយផ្លូវស្រីគេងស្ដាប់អូនច្រៀងរាប់រឿងភាំងក្តីមលុបឆ្នេរជលស័យមានន័យម្លេះទេ រលកការត្រែងប្រឡែងឆ្នេរខ្សាច់ទឹកថ្លាដូចពេជ្រឆ្លុះសាច់មាសមេថ្ងៃបាំងពពករលករមរេ ហើយពេលយប់យើងក៏មកដល់ហើយស្នាក់នៅនេះកន្លែងនេះមួយនៅស្ទឹងហាវស្អាតកន្លែងនេះតម្លៃតែ25ដុល្លារទេនៅលើមាត់ទឹកផ្ទះស្អាតមែនទែនផ្ទះមួយមួយដាច់ពីគ្នានៅស្ទឹងហាវថ្ងៃនេះថ្ងៃទី2ហើយមកខាងស្រែអំបិលយើងបន្តដំណើរទៅលេងនៅឯកោះស្ដេចនេះពេលព្រឹកព្រលឹមយើងចេញពីច្រកល្បឿនលឿនមកមកដល់ស្ពានស្រែអំបិល ទេសភាពស្អាតពេលព្រឹកព្រលឹមនៅស្រែអំបិលយើងនេះត មកយើងក៏ចូលមកតាមផ្លូវទៅកោះស្ដេចនេះផ្លូវទៅកោះស្ដេចគេថាផ្លូវកោះស្ដេចឥឡូវមួយរយៈហើយនេះផ្លូវខូចច្រើនស្អាតកន្លែងមួយកន្លែងពីមួយកន្លែងតិចតួចទេគាត់ថាអត្រាការខូចច្រើនមែនតើបើសិនជាអាច ឆ្នាំឆ្នាំក្រោយសង្ឃឹមថាផ្លូវកោះស្ដេចធ្វើស្អាតជាងនឹងឥឡូវយើងក៏មកដល់ផ្លូវបំបែកចូលទៅកោះស្ដេចមកដល់នេះយើងឃើញផ្លាកតារាសាគរយើងបត់ទៅខាងស្ដាំអានឹងផ្លូវចូលទៅកោះស្ដេចឯងហើយនាំពួកគាត់ទៅលេងនៅឯ Royal Beach គឺ resort របស់វរៈប៊ុនធំ resort នេះស្អាតមែនទែនមួយឆ្នេរខ្សាច់មានកន្លែងអង្គុយលេងសម្រាប់ឲ្យយើងថតរូបស្អាតស្អាតទុកជាអនុស្សាវរីយ៍នៅនេះគេឲ្យចូលបានយើងចូលទៅដូចជាចូលទិញកាហ្វេទិញអីគេតិចតួចទៅយើងចូលលេងបានទេថតរូបថតអីបើយើងមិនស្នាក់នៅនៅហ្នឹងចឹងណាចូលលេងបាននៅទីនេះទេសភាពស្អាតណាស់បរិយាកាសមើលគេរៀបចំស្អាតមែនទែនមកកន្លែងមកកន្លែងហ្នឹងនេះប្រកបទុកថតរូបជាអនុស្សាវរីយ៍មុននឹងឡើងទូកទៅកោះស្ដេចសកម្មភាពពួកគាត់ដឹងថាសប្បាយមិនដែរហ្នឹងយើងនាំគាត់ថតរូបហើយអីហើយពួកយើងក៏ឡើងទូកទៅលេងនៅឯកោះស្ដេចអានេះដោយសារពួកយើងមានពេលវេលាខ្លីអញ្ចឹងយើងចូលទូកតាកន្លះថ្ងៃទេអានេះអាទូកធំហើយមកប្រហែលយើងក៏មកដល់កោះស្ដេចយើងចូលទៅអាច្រកខាងចុងនៅពយតាប្រាំងវិញអត់ចូលតាមភូមិទេដោយសារពេលវេលាយើងវាខ្លីហើយចង់ប្រាប់ថាកន្លែងនេះមានកន្លែងហូបបាយមួយឆ្ងាញ់យើងកំងហូបកំងឲ្យគាត់ហើយមានកន្លែងអង្គុយឲ្យយើងហូបបាយនៅមាត់សមុទ្រសួលមែនតើហូបកំងគាត់ដល់ឆ្ងាញ់ហើយតមកយើងក៏ជួលកង់អង្គុយចំណាយពេល1ម៉ោងជិះលេងនៅលើកោះស្ដេចពីមួយកន្លែងទៅមួយកន្លែងមើលទៅក៏ដឹងថាសប្បាយដែរ អោសាមុតធំធេងសន្ធឹងវែងអន្លាយមើលឯនេះក៏ត្រៃនៅឆ្ងាយទៅមិនដល់តែរំពឹងសំលឹងទាំងព្រួយច្របល់ក្នុងចិត្តតែមួយចង់ទៅដល់តើត្រូវធ្វើយ៉ាងណាអូ វាយកបករំភើយសែនត្រជាលំធ្នប់ថ្នាំងប្រឡោមរំរះត្រឹមវាចាតើមានបេះដូងយ៉ាងណាដែរចិត្តស្នេហ៍ចង់ស្គាល់ភេត្រាអាចជួយផ្ដល់ចរចាបានទេ នៅឯណា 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 សូមជីវិតបង្ហាញខ្លួនមកម្ចាស់ស្នេហ៍នៅឯណា នៅទីនេះ ចង់ណែបនិតចង់គៀកាយាសំដៅចិត្តបងប្រាថ្នាយូរហើយបានទេស្នេហ៍សម្រស់ស្នេហ៍អូ so sweet ដាក់ដើមដិតគ្មានប្រប្រែអូនដឹងទេថាចិត្តស្នេហ៍ខ្លាំងយ៉ាងណាបានឃើញផ្ទាល់ល្អលើស្មានចិត្តទន្ទ្រានសំស្នេហាសូមតែអូនព្រមវាចាថាស្នេហ៍បង Your life on my life, you're the one in my life បងមិនស្ដាយហ៊ានផ្ដាច់បដូរព្រោះស្នេហ៍ស្ងោអូនជាផ្កាក្នុងអារម្មណ៍ពណ៌ស្រទុំស្រផុសផុងប្រណិផងបើកបេះដូងបង្ហាញស្នេហ៍ ឲ្យជឿមិនបានបើផ្អែមត្រឹមសំដីពាក្យលាក់នៃឲ្យស្រីមានអ្វីអាចជឿបានពាក្យវាចាអងវល់លន់តួលួងលោមបំណងយកប្រានមិនអាចស្មានពេលក្រោយសាវ៉ា ស្បត់ជូនបាន មិនជឿទេ មិនសាវ៉ា មិនជឿទេ សូមសន្យាថាបងពិតស្មោះនឹងស្នេហ៍មិនក្បត់ទេ មិនជឿទេ មានតែអូនដែលបងសែនស្នេហ៍បងគ្មានទេចិត្តបងក្បត់សាវ៉ាពិតណាស់ស្នេហ៍សម្រស់ស្នេហ៍អូ so sweet ដាក់ដើមដិតគ្មានប្រប្រែអូនដឹងទេថាចិត្តស្នេហ៍ខ្លាំងយ៉ាងណាបានឃើញផ្ទាល់ល្អលើស្មានចិត្តទន្ទ្រានសំស្នេហា សុំតែអូនព្រមវាចាថាស្នេហ៍បង Your life on my life, you're the one in my life បងមិនស្ដាយហ៊ានផ្ដាច់បដូរព្រោះស្នេហ៍ស្ងរអូនជាផ្កាក្នុងអារម្មណ៍ពណ៌ស្រទុំស្រផុសផុងប្រណិផងបាក់បេះដូងបង្ហាញស្នេហ៍ Your life on my life, you're the one in my life បងមិនស្ដាយហ៊ានផ្ដាច់បដូរព្រោះស្នេហ៍ស្ងរអូនជាផ្កាក្នុងអារម្មណ៍ពណ៌ស្រទុំស្រផុសផុងប្រណិផងបាក់បេះដូងបង្ហាញស្នេហ៍ប្រណិផងបាក់បេះដូងបង្ហាញស្នេហ៍